ើយថាលីហើយកែវបងអើយកុំឆ្លើយតទៅទៀតបងមិនចង់ដឹងលឺពាក្យថាឃ្លាតលៀតក្តីស្នេហាលៀតក្តីស្នេហាដួងចិត្តដួងចិត្តនៅកងក្តៅពីលើនៅណែបណិតអរាច្បាំងជាមិនបដូចវាវាចាដែលថាលីហើយដែលថាលីហើយក្នុងពេលនេះបើសិនព្រាត់ទៅនោះរីមរស់នៅមិនបានឡើយដូចជាសំពើត្រូវភ្យូកនដាល់ចុលស្័យមានថ្ងៃនឹងយល់កោះត្រើដឹងហើយឬពើមាបងដូច្នេះអូនគុំឆ្លើយថាលាបើពុំងារបានយល់នៅបំណងគួរតែអូននាងនៅរួចចិនបងលីហើយគុំថាលីហើយពេលនេះបើសិនព្រាត់ទៅនោះរីមរស់នៅមិនបានឡើយដូចជាសំពើត្រូវភ្យូកនដាល់ចុលស្័យមានថ្ងៃនឹងយល់កោះត្រើយដឹងហើយឬពើមាបងដូច្នេះអូនគុំឆ្លើយថាលាពុំមានបានយល់នៅបំណងគួរតែអូននាងនៅរួចចិនបងគុំថាលីហើយគុំថាលីហើយ